ពិធីបុណ្យផ្កាប្រាក់សាមគ្គីប្រារព្ធធ្វើនៅសាលាបឋមសិក្សាពោធិ៍សាត់នៅថ្ងៃអង្គារ7កើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី12ខែមិនិលឆ្នាំ2019និងថ្ងៃពុធ8កើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី13ខែមិនិលឆ្នាំ2019ដើម្បីប្រមូលបច្ច័យសម្រាប់ទ្រទ្រង់សាលាក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមពីអាជ្ញាធរដែនដីលោកនាយកនាយករងលោកគ្រូអ្នកគ្រូមេដាបៃតាអាណាព្យាបាលសិស្សសប្បុរសជនពុទ្ធបរិស័ទព្រមទាំងសិស្សានុសិស្សសរុបជាង 1,000 នាក់នៅវេលាម៉ោង 3 រសៀលថ្ងៃទី12ខែមិនិលឆ្នាំ2019ជួបជុំសប្បុរសជនពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូសិស្សានុសិស្សបានធ្វើបទមនសការព្រះរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាលុបព្រឹកឡើងបានមកដង្ហែអង្គការប្រាក់សាមគ្គីក្រុមបរិយាកាសសប្បាយរីករាយប្រកបដោយទឹកចិត្តជ្រះថ្លាក្នុងពិធីនេះនៅក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមពីលោកសុងសុធីអភិបាលរងក្រុងតំណាងលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់បានថ្លែងនៅមនោសញ្ចេតនារីករាយនឹងអបអរសាទរដល់លោកនាយកនាយករងលោកគ្រូអ្នកគ្រូមេដាបៃតាអាណាព្យាបាលសិស្សដែលបានឯកភាពគ្នាបង្កើតនូវពិធីបុណ្យនេះឡើងលោកបានបន្ថែមទៀតថាសូមឲ្យសិស្សានុសិស្សខិតខំសិក្សារៀនសូត្រស្ដាប់អវាទនិងដឹងគុណចំពោះលោកគ្រូអ្នកគ្រូប្រព្រឹត្តតែអំពើល្អជាឲ្យឆ្ងាយពីគ្រឿងញៀនដើម្បីក្លាយជាកូនល្អសិស្សល្អពលរដ្ឋល្អនិងជាធនធានមនុស្សរួមចំណែកក្នុងការអភិវឌ្ឍសង្គមជាតិសូមបញ្ជាក់ថាបន្ទការប្រាក់សាមគ្គីនេះទទួលបានបច្ច័យពីសប្បុរសជនពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូមេដាបេដាសិស្សចំនួន 12,243,000 រៀលសម្រាប់យកមកកសាងសមិទ្ធផលនានាក្នុងសាលាបន្តទៀតនៅក្នុងឱកាសនោះលោកនាយកនាយករងលោកគ្រូអ្នកគ្រូមេដាបៃតាអាណាព្យាបាលសិស្សនិងពុទ្ធបរិស័ទបានអញ្ជើញរាប់បាប់ព្រះសង្ឃចំនួន12អង្គនាពេលនោះផងដែរ